រដ្ឋាភិបាលលោកចាន់ស៊ីរដ្ឋាភិបាលលោកចាន់ស៊ីដែលបានត្រូវតែងតាំងជំនួសរដ្ឋាភិបាលលោកប៉ែនសវណ្ណតាំងពីខែធ្នូឆ្នាំ1981មកត្រូវប្រឈមមុខនឹងបញ្ហាដ៏ចម្រូងចម្រាសបញ្ហាដែលសំខាន់ជាងគេនៅពេលនោះគឺការប្រយុទ្ធទប់ទល់នឹងចលនាតស៊ូខ្មែររំដោះប្រទេសចេញពីកងទ័ពវៀតណាមនៅលើទឹកដីខ្មែរផងនិងទំនាស់ផ្ទៃក្នុងជាមួយកម្លាំងគៀបសង្កត់របស់អាណានិគមនិយមវៀតណាមផងមិនថាឡើយតែលោកប៉ែនសវណ្ណទេសូម្បីតែលោកចាន់ស៊ីក៏មានការពិបាកដូចតែគ្នាព្រោះនៅក្នុងករណីខ្លះការកំហិតរបស់វៀតណាមពុំអាចធ្វើទៅបានឡើយកិច្ចការដែលរដ្ឋាភិបាលរបស់លោកចាន់ស៊ីត្រូវដោះស្រាយមានលក្ខណៈស្មុគស្មាញជាទីបំផុតដោយហេតុថាទំនាស់រវាងលោកប៉ែនសវណ្ណនិងទីក្រុងហាណូយក៏នៅតែស្ថិតនៅជាទំនាស់របស់លោកចាន់ស៊ីបន្តមកទីដែរនៅពេលដែលលោកចាន់ស៊ីឡើងមកកាន់អំណាចឆ្លៀតឱកាសវត្តមាននៃកងទ័ពវៀតណាមនៅលើទឹកដីខ្មែរព្រមទាំងការចាំបាច់ត្រូវប្រយុទ្ធនឹងកម្លាំងខ្មែរម្ខាងទៀតដែលមានការគាំទ្រយ៉ាងមាំពីសំណាក់សមាគមអន្តរជាតិទីក្រុងហាណូយបានបង្ខំអ្នកដឹកនាំខ្មែរឲ្យសម្រួលដល់កិច្ចការអាណានិគមកិច្ចរបស់គេអ្នកដឹកនាំខ្មែរទាំងអស់ទោះជាក្រុមណាក៏ដោយរក្សាជានិច្ចនៅជំហរប្រឆាំងនឹងអាណានិគមកិច្ចរបស់វៀតណាមបើមិនច្រើនក៏បន្តិចបន្តួចដែរលើកចេញតែខ្មែរមួយចំនួនដែលរស់ដោយការអែបអបដើម្បីឆ្លៀតធ្វើជាអ្នកមានមុខមាត់មានអំណាចបុណ្យស័ក្តិនិងជាសេដ្ឋីតែម្ដងក៏អាចថាបានគឺនៅពេលនោះហើយដែលចលនាតស៊ូផ្ទៃក្នុងចេញរូបរាងឡើងទាំងនៅក្នុងជួរថ្នាក់ដឹកនាំទាំងនៅក្នុងជួរកម្មាភិបាលការតស៊ូនេះពុំមានលក្ខណៈមាំទាំជាខ្សែចង្វាក់ឬជាទ្រង់ទ្រាយធំអ្វីទេនៅទីបំផុតអ្នកប្រយុទ្ធផ្ទៃក្នុងមួយចំនួនធំបានត្រូវវៀតណាមចាប់អស់ជាបន្តបន្ទាប់នៅក្នុងចំណោមនោះមានអនុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃម្នាក់ឈ្មោះមីភោគផងដែរមីភោគជាអតីតមេកងពល9នៃអតីតកងទ័ពខ្មែរក្រហមដែលមានរបៀបរស់នៅតាមបែបសក្តិភូមិមួយដ៏ចម្លែកការតស៊ូនេះជាការឥតប្រយោជន៍ព្រោះវៀតណាមកាន់កាប់ប្រទេសកម្ពុជាយ៉ាងណែនរួចស្រេចទៅហើយផុតពីលោកប៉ែនសវណ្ណដល់វេនលោកចាន់ស៊ីវិញម្ដងដែលនៅពេលនោះនៅតែបន្តក្តាប់កម្លាំងផ្ទៃក្នុងមួយភាគធំដដែលទោះបីទីក្រុងហាណូយបានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីឯកោលោកចេញពីកិច្ចការរដ្ឋថាពិបាលនឹងពីទីតាំងយុទ្ធសាស្ត្រសំខាន់សំខាន់ក្តីនៅក្នុងរយៈកាលនោះនៅក្នុងក្រុមវគ្គសិក្សានយោបាយសាស្ត្រាចារ្យវៀតណាមតែងតែថ្កោលទោសដោយប្រយោលដល់អ្វីដែលគេហៅថារដ្ឋអំណាចមុខពី
គឺនៅក្នុងបរិបទនេះហើយដែលលោកចាន់ស៊ីគ្រប់គ្រងប្រទេសលោកចាន់ស៊ីក៏ដូចជាលោកប៉ែនសវណ្ណនិងអ្នកដែលស្មោះត្រង់នឹងលោកប៉ែនសវណ្ណដែរដូចជាលោករស់សម័យនិងលោកឡាយសាមុនជាដើមដែលបានត្រូវដកហូតពីមុខតំណែងជាបន្តបន្ទាប់នៅក្នុងរដ្ឋាភិបាលលោកចាន់ស៊ីព្រឹត្តិការដែលសំខាន់ជាងគេគឺការកសាងកំផែងក5ដើម្បីប្រយុទ្ធទប់ទល់នឹងកងទ័ពតស៊ូខ្មែរជាពិសេសពួកខ្មែរក្រហមខាងប៉ុលពតកំផែងការពារនេះដែលអង្គដែលអ្នកសង្កេតការបរទេសហៅថាកំផែងរិស័យដែលចាប់ផ្ដើមពីការកេណ្ឌប្រជាជនខ្មែរគ្រប់ទិសទីទាំងក្នុងចំណោមប្រជាជនទាំងក្នុងចំណោមកម្មាភិបាលឲ្យទៅលើកទំនប់ជីកប្រឡាយធ្វើស្ពានថ្នល់កាប់ព្រៃឈើគឺធ្វើយ៉ាងណាកុំឲ្យកងទ័ពខ្មែរក្រហមអាចលាក់ខ្លួនបានពោលគឺធ្វើជារណាំងទប់ទល់នឹងកងទ័ពពួកខ្មែរក្រហមប៉ុលពតដែលនៅពេលនោះធ្វើការវាយលុកយ៉ាងខ្លាំងចូលមកក្នុងប្រទេសប្រជាជននិងអ្នកដឹកនាំរដ្ឋការរាប់សែនអ្នកបានបាត់បង់ជីវិតនៅក្នុងការកសាងប្រព័ន្ធការពីយុទ្ធសាស្ត្រដ៏ធំនេះនៅតាមក្រសួងមន្ទីរនានាអ្នករដ្ឋការបានត្រូវបណ្ដាញរដ្ឋអំណាចវៀតណាមនៅកម្ពុជាបង្ខំឲ្យព្រាត់ប្រាសប្តីប្រពន្ធកូនចៅចេញទៅការពីកំផែងនេះជាកំហិតអ្នករកស៊ីតាមសាផ្សោព្រមទាំងនិស្សិតក៏គេចបំផុតពីកំណែននេះដែរគឺជាការប្រយុទ្ធរវាងខ្មែរនិងខ្មែរដ៏សាហាវអស្ចារ្យម្ខាងការពីបដិវត្តយួននិងសហភាពសូវៀតហើយម្ខាងទៀតការពីមហិច្ឆតាចិនបណ្ដាប្រទេសអាស៊ាននិងបស្ចិមលោកក្រៅពីអ្នកដែលបានបាត់បង់ជីវិតនៅទីសមរភូមិគេឃើញមានអ្នកដែលបានវិលត្រឡប់មកភូមិកំណើតវិញដែរប៉ុន្តែដោយនាំមកជាមួយផងនៅជំងឺគ្រុនចាញ់ជាប់នឹងខ្លួនហើយមកស្លាប់នៅស្រុករបស់គេនៅចំពោះមុខឪពុកម្ដាយបងប្អូនយ៉ាងវេទនាពួនពេកក្រៃគេឃើញនឹងឮភ្លេងពិធីហែខ្មោចសឹងតែរាល់ថ្ងៃនៅក្នុងទីក្រុងគឺជាទស្សនីយភាពគួរឲ្យសង្វេគពួនពេកក្រៃគេនាំគ្នានិយាយនៅពេលនោះថាផុតពីចិនដល់យួនផុតពីយួនដល់ចិនគ្មានថ្ងៃណាមួយអាចស្គាល់សុខបានឡើយប្រសិនណាជាសង្គ្រាមចេះតែបន្តទៅទៀតនោះខ្មែរនឹងផុតពូជតែម្ដងការពិតគឺដូច្នេះមែនបើសហភាពសូវៀតពុំរលំរលាយតាន់ពេលទេនោះខ្មែរពិតជាផុតពូជរលួតជាតិអស់គ្មានសល់តម្រុយនៃការប្រែប្រួលស្ថានភាពនយោបាយនៅឆ្នាំ1983នៅថ្ងៃ12មករាឆ្នាំ1983សម្តេចនរោត្តមសីហនុបានប្រកាសប្រាប់ថាដោយព្រះរាជសុខភាពរបស់ព្រះអង្គពុំសូវល្អ
ព្រះអង្គត្រូវបង្ខំព្រះរាជហឫទ័យផ្អាកព្រះរាជសកម្មភាពព្រោះព្រះអង្គជាច្រើនព្រោះព្រះអង្គជាច្រើនខែសំទោសព្រះរាជសកម្មភាពរបស់ព្រះអង្គជាច្រើនខែនៅពេលនោះគេសង្កេតឃើញថាខ្មែរក្រហមបានคลายទៅជាកម្លាំងដ៏ធំជាងគេនៅក្នុងរណសិរ្សប្រឆាំងនិងវត្តមានកងទ័ពវៀតណាមនៅកម្ពុជានៅពេលដែលកងទ័ពវៀតណាមចូលមកក្នុងប្រទេសខ្មែរប្រជាជនខ្មែរប្រមាណ45,000នាក់បាននាំគ្នារត់មកប្រទេសថៃនេះគ្រាន់តែនៅរវាងដើមនិងពាក់កណ្ដាលឆ្នាំ1979ប៉ុណ្ណោះនៅពេលនោះកងទ័ពថៃបានធ្វើការរុញច្រានជួនភៀសខ្លួនទាំងនោះមកក្នុងស្រុកវិញ ជាពិសេសនៅម្ដុំព្រះវិហារនៅពេលដែលពួកគេរួតបកក្រោយមកវិញខ្មែរចំនួនប្រមាណ10,000នាក់បានត្រូវបាត់បង់ជីវិតដោយជន់គ្រាប់មីនទោះជាយ៉ាងនេះក្តីក៏នៅចុងឆ្នាំ1979ដដែលនោះប្រជាជនខ្មែរចំនួន200,000នាក់បាននាំគ្នារួតបន្ថែមមកទៀតដោយខ្លាចមានគ្រោះទុរភិក្សនៅក្នុងរបបកុម្មុយនីសថ្មីផងនិងដើម្បីគេចពីកងទ័ពឈ្លានពានផងមួយវិញទៀតអ្នកដែលខ្លាចរបបកុម្មុយនីសបានដឹងតាមវត្ថុថាគឺមិនមែនលោកសេរីឯណាដែលមករំដោះពួកគេពីរបបប៉ុលពតនោះតែគឺពួកកុម្មុយនីសដដែលជាដដែលទោះជាកុម្មុយនីសបដិបកនឹងគ្នាក្តីពួកគេមិនអាចទ្រាំទ្ររបបកុម្មុយនីសពីរដងដូចនេះឡើយហើយក៏មិនអាចទុកចិត្តទៅលើរដ្ឋាភិបាលថ្មីបានដែរសភាពការនេះបានត្រូវពួកខ្មែរក្រហមប៉ុលពតយកទៅធ្វើជាធ្នាក់បង្កើនកងទ័ពរបស់ពួកគេបានយ៉ាងស្រួលព្រោះនៅក្នុងរណសិរ្សរំដោះជាតិថ្មីនេះគេបានដឹងថាមានអិសរាជជួននៃរបបចាស់ផងទៀតដូចជាលោកសឿនសាននិងសម្ដេចនរោត្តមសីហនុផងទៀតពួកអ្នកវិភាគស្ថានភាពក្នុងស្រុកនៅពេលនោះក៏មិនមែនមិនដឹងដាក់មិនដឹងថាមានពួកខ្មែរក្រហមដែរប៉ុន្តែគេក៏មានខ្សែរយៈរបស់គេជាមួយពិភពលោកសេរីដែរពួកខ្មែរក្រហមសង្ឃឹមថាបាអាបាតុភិបនេះអាចសម្រួលឲ្យពួកគេបង្កើនចំនួនកងទ័ពរំដោះយ៉ាងស្រួលប៉ុន្តែខ្មែរភៀសខ្លួនមួយភាគបានចេញរួចមកប្រទេសទី3ដោយសេចក្តីប្រាថ្នាបើគិតតាំងពីឆ្នាំ1975មកទួលពេលនោះប្រជាជនខ្មែរដែលបានរត់ពីរបបខ្មែរក្រហមមានចំនួន26,000នាក់រួចស្រេចទៅហើយហើយនេះដោយមិនគិតពីប្រជាជនខ្មែរចំនួនប្រមាណ100,000នាក់ដែលបានត្រូវពួកខ្មែរក្រហមគៀយកមកជាមួយនៅពេលដែលកងទ័ពយួនវាយដាច់គឺនៅពេលដែលពួកខ្មែរក្រហម
បាក់ទ័ពនៅឆ្នាំ1979ផងទេ។ពួកអ្នកទាំងនេះបានត្រូវពួកប៉ុលពតយកទៅបង្ហាត់វឹកវើនធ្វើទាហានទាំងអស់អ្នកភៀសខ្លួនខ្លះទៀតដោយក្តាប់សភាពការមិនបានច្បាស់គឺដោយយល់ថាគេអាចរត់ទៅជ្រកកោននៅក្នុងជំរំរបស់លោកសឺនសានឬក៏ជំរំរបស់ពួករាជានិយមតែម្ដងក៏បានត្រូវពួកខ្មែរក្រហមប្រមូលយកបានទៅវិញអស់ខាងប្រទេសថៃឯណោះវិញដោយគេភ័យខ្លាចកងទ័ពវៀតណាមវាយលុកចូលមកក្នុងទឹកដីរបស់គេក៏ធ្វើការចរចាជាសម្ងាត់ជាមួយចិនជាបន្ទាន់ដើម្បីរៀបចំបង្កើតផ្លូវលំមួយដែលមានឈ្មោះថាផ្លូវលំតេងសៀវពីងរីឯគោលដៅគឺបញ្ជូនគ្រឿងសពាវុធអ្នកមកឲ្យកងទ័ពខ្មែរក្រហមគឺនៅពេលនោះហើយដែលកងទ័ពព្រៃខ្មែរក្រហមខាងប៉ុលពតបានកើនចំនួនដល់ទៅ 35,000 នាក់នៅថ្ងៃ7មករាឆ្នាំ1983នៅពេលដែលសមាជិករដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យបើកអង្គប្រជុំមួយនៅភ្នំម៉ាឡៃសម្ដេចនរោត្តមសីហនុដែលជាអ្នកដឹកនាំរណសិរ្សប្រឆាំងនឹងវត្តមានកងទ័ពវៀតណាមនៅកម្ពុជាបានថ្លែងថាព្រះអង្គប្រាថ្នាចង់ជួបអ្នកតំណាងរបបហេងសំរិនពោលគឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាព្រះអង្គទ្រង់ឆ្វេងយល់នៅពេលនោះថាសង្គ្រាមរវាងចិននិងវៀតណាមជាពិសេសរវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតជាសង្គ្រាមមួយដ៏ធំមហិមាដែលអាចប្រែក្លាយប្រទេសកម្ពុជាទាំងមូលឲ្យទៅជាផេះតែម្ដងហើយមួយវិញទៀតបារណសេរបស់ព្រះអង្គយកជ័យជំនះបានពួកខ្មែរក្រហមខាងប៉ុលពតក៏នឹងវិលត្រឡប់ទៅកាន់អំណាចវិញដដែលជាដដែលរីឯខ្លួនព្រះអង្គវិញក៏នឹងត្រូវខ្មែរក្រហមយកទៅឃុំទុកសារជាថ្មីទៀតព្រោះព្រះអង្គឆ្វេងយល់ថាគួរតែបញ្ចប់សង្គ្រាមប៉ុន្តែនៅពេលនោះទាំងខ្មែរក្រហមទាំងរណសិរ្សរំដោះពលរដ្ឋរបស់លោកសឺនសានខ្ញុំអាចយល់ស្របបានទេទោះជាយ៉ាងនេះក្តីក៏នៅថ្ងៃ6មិនិនាឆ្នាំ1983នោះសម្ដេចនរោត្តមសីហនុបានធ្វើការថ្កោលទោសយ៉ាងខ្លាំងដល់ចលនាប្រទេសមិនចូលបកសម្ព័ន្ធដែលបានសម្រេចឲ្យទុកអាសនៈខ្មែរនៅអង្គការសហប្រជាជាតិឲ្យនៅទំនេរតាំងពីឆ្នាំ1983នោះមកសហភាពការនយោបាយទាំងខាងទីក្រុងហាណូយទាំងខាងបណ្ដាប្រទេសនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅថាអាស៊ានចាប់ផ្ដើមមានការប្រែប្រួលនៅថ្ងៃ12មេសាឆ្នាំ1983ដដែលនោះនៅក្នុងអង្គប្រជុំវិសាមញ្ញមួយនៅទីក្រុងភ្នំពេញអ្នកតំណាងប្រទេសទាំង3នៅឥណ្ឌូចិនបានធ្វើការអំពាវនាវសូមឲ្យមានការចរចាជាមួយបណ្ដាប្រទេសសមាគមអាស៊ានបាទខ្ញុំសូមបញ្ចប់វីដេអូនេះទៅប៉ុណ្្នេះសិនបាទ
សូមអរគុណបងប្អូនដែលបានតាមដានវីដេអូនេះសូមអរគុណសូមជម្រាបលាបាទ